ជំរាបសួរដូចជាសួស្តីពុកម៉ែបងប្អូនយាយតាទាំងអស់គ្នាបាទនេះគឺជាកម្មសភាពដែលខ្ញុំមកពីដាក់ជឿហើយក៏គឺនៅសល់ជឿបាទនៅសល់ជឿក៏យើងចាក់ដាក់វាចាក់ចូលមួយធុងទៅមួយធុងចូលធុងទៅមួយបងប្អូនយើងចាក់ចូលធុងទៅមួយដើម្បីយកចាក់ដាក់ចានឥឡូវនេះក៏កំពុងរៀបចំទម្លាក់ធុងដែលត្នេតត្នេតមានជឿក៏យើងដើរសារវាព្រុយធុងច្រើនធុងទៅជា20ទៅជា20ជាង21ឬក៏ថ្ងៃហ្នឹងតិចទេបងប្អូនព្រោះដោយសារភ្លៀងបើអង្កាលអត់ភ្លៀងគឺថាជួលេងតែ24 25គឺមកលម៉កនោះដាក់គឺថាខ្លាំងក៏សមដែរបាទភ្លៀងថ្ងៃនេះភ្លៀងអត់សូវមានជឿចាញ់ទេព្រោះជឿចូលទឹកច្រើនហើយក៏អត់បានជាពេលព្រឹកដែរគឺមកដល់នេះមកពេលជាម៉ោងពេលជា3ហើយក៏យើងតំណីយើងអត់មានតំណីទេឆ្លៀតពេលយកមកសាជាបង្កក់ខ្លួនឯងព្រោះអីហើយក៏នេះចានយើងដាក់បង្កក់គឺមួយចានហ្នឹងគឺ1គីឡូអ្នកគ្នានេះក៏ជើកតិចដែលយើងបកពីបាត់ធុងមកពីសម្បកធុងគម្របធុងមកក៏យកលើក៏ផ្កាប់វាទុកវាស្រស់ចូលមួយធុងមួយមួយធុងមួយហើយវាអស់ស្រកអស់ជាមួយធុងមួយធុងហើយយើងក៏ចាក់ចូលបាទនេះគឺមួយធុងមួយធុងគឺបានក៏សមដែរមួយធុងគឺប្រហែលជាកន្លះគីឡូទៅ7 8ខាំតែប៉ុណ្្នឹងឯងវាមិនដល់កន្លះគីឡូ7 8ខាំនេះក៏ជាដីជួជប់ដីជាក្រិចដែលយើងសល់យើងទុកអាវាទុកដាក់បង្កក់ចូលគ្នាបង្កប់នេះជំរឿនតិចទៀតដឹងហើយថាខ្ញុំបង្កក់យ៉ាងម៉េចក៏អានេះយើងដាក់បង្កក់ចាក់ចូលធុងមួយធុងមួយធុងសិនអត់តន់បង្កក់ទេនេះយើងចាក់ចូលមួយធុងមួយធុងហើយក៏ដាក់ទុកក្រិនយើងងាយស្រួលនឹងយើងចាក់ជឿចូលក្នុងក្នុងចានវាអត់បាក់ច្រើនធុងយើងចាក់បង្កើតជាមួយធុងទៅយើងចាក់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 ច្រើនព្រោះរិសានេះខ្ញុំពេលឆ្លៀតពេលថតបងប្អូនព្រោះមិនពេលទេយើងក៏លវល់ការងារយើងក៏ឆ្លៀតពេលមកថតមកចាក់សកម្មភាពនៃខ្ញុំលើជឿអាជឿនៅសល់នេះគឺតកែខ្ញុំឲ្យយកលក់ខ្លួនឯងតែបង្កក់លក់អានេះក៏ជួដីយើងមកជួកក្រិចដែលខ្ញុំថាពីមុននោះយើងចាក់ចូលចានយ៉ាងមកគឺថាសំតបែមែនទែនបាទកំពប់អស់លេងគឺថាធ្វើម្នាក់ឯងគឺអត់កើតទេបើឲ្យប្រពន្ធមកជួយទប់បាទបើអញ្ចោះចាក់កំពប់អស់យើងក៏ចាក់អាស៊ីតអាហ្នឹងគឺអាស៊ីតបង្កក់បងប្អូនអាស៊ីតលេងម្សៅយើងបង្កក់ជាងចាក់ចូលមកឲ្យយើងចាក់វាបង្កក់ទុកក្រិនបកអត់ចោលទេអាកំពប់ហ្នឹងគឺយើងអត់ចោលទេយើងបកដាក់អាចលក់បានមិនក៏គេយកដែរហើយក៏ចាក់ចូលចានទៅមកយើងឲ្យយកជួក្រិចយើងហាន់ចំណិតចំណិតទូចទូចហ្នឹងគឺថាកូនគឺលពឹសលពឹសមែនទែនបាទគឺជួយនេះជួយនោះមិនថាកំពុលលពឹសហើយយើងចាក់ហើយក៏យើងចលិចចលិចវាលិចចូលក្មៃគេឃើញទៅគឺចាក់ចាក់ចាក់វាលិចទៅមកក៏យើងចាក់អាស៊ីតថែមទៀតអាស៊ីតឲ្យវាបកកឲ្យវារឹងវារឹងវារឹងតន់តន់បងប្អូនអ្នកណាធ្លាប់ជាជឿไปជាដឹងហើយហើយក៏យើងចាក់បានមួយចាននិងមួយចានទៀតបើថាកូនគឺលពឹសមែនទែនមើលរួចហើយក៏យើងចាក់មួយចានទៅមួយចានអានេះគឺដល់វគ្គចានធំហើយមួយចាននេះគឺថា1គីឡូទេណោះគ្នាយើងបុកលេចបុកកើត1គីឡូយើងដាក់អានោះចូលទៀតឲ្យវាកាន់តែធ្ងន់ព្រោះយើងទុកចោលក៏អត់មានអីដែរគឺស្ដាយបងប្អូនយើងចាក់ចូលវាទៅគ្រាន់វាបានធ្ងន់អានេះក៏គ្រប់គេយើងមកកាត់ថែមទៀតបាទគឺហែកនៅដៃគាត់បានទេគឺចូលកំបិតមកអាអាអាវាជាចំណិតចំណិតជ្រៀកជ្រៀកទូចទូចហើយក៏អាអាវារួចហើយក៏យកតាប្រកបដូចមិញដែលខ្ញុំប្រាប់នឹងគ្នាអាជឿហ្នឹងជឿសល់ពីលម៉កទេសល់ពីលម៉កអាដែលយើងដឹកទៅវាកំពុបដិតលម៉កគឺយើងបកមកគឺនៅសពទាំងទាំងហើយក៏យើងអាវាគឺថាកូនគឺថាចង់មើលកាមេរ៉ាអីគេចង់ល្បីដែរមើលទៅគឺថាវាលពឹសវាចង់អ្វីទេកូនគេកូនក្មេងអញ្ចឹងហើយហើយក៏យើងអាដាក់អាដាក់ចន្ទៈចន្ទៈចន្ទៈរហូតអាចាក់អាចាក់គេអាស៊ីតគេច្រកមកទេច្រកពីតកែមកស៊ីតយើងអាស៊ីតកក់ជួរហើយក៏យើងចាក់ថែមទៀតឲ្យវាលិចអាជួរដីនោះ ហើយយើងចាក់ស៊ីកថែមទៀតឲ្យវារឹងល្អចាក់ចាក់ចាក់ហើយកូនក៏លពឹសទៅយកឈើយកអីចាក់អូនថាហើយក៏យើងអាថែមទៀតបាទគឺថាគ្រប់ទេអាច្រើនចាំមើលទៅកម្មស្ពាកដល់គ្នាអាជឿនឹងធុងអានឹងត្រូកិនជើងខ្ញុំកិនឆ្កេះខ្ញុំហ្នឹងគឺជាដែលខ្ញុំបកកហើយហើយគឺបានប្រហែលជា10គីឡូទេជឿហ្នឹងជឿថ្លៃបងប្អូនសប្តាហ៍ជឿ1គីឡូ4000ថ្លៃជឿយើងបាន4 10គីឡូ40000បាទហើយ10គីឡូជាង12 13លុយសតគ្រាន់បានលុយចាយពេលដាច់ខែយើងបានអានោះកណ្ដោកណ្ដោពេលដាច់ខែដល់គ្នាបើយើងអត់បានអាជឿនោះទេវាជាអត់មានអីទិញចាយអត់មានអីហូបទេយើងក៏បានអាជឿនឹងឯងគឺចាយតាកូនគឺកាមេរ៉ាត្រានៅមើលទៅហើយចង់ចាប់កាមេរ៉ាចង់លេងកាមេរ៉ាហើយក៏យើងចាក់ចាក់វាទៅគេថាចង់ថតដែរបាទហើយក៏យើងចាក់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 រហូតហើយក៏បានไปជារហូតទៅអស់ជឿវាធុងហ្នឹងហើយនេះក៏ធុងចុងក្រោយគេហើយចាន់ចុងក្រោយគេបង្ហើយក៏អស់ជឿប៉ុណ្ណឹងទេហើយយើងបង្ហើយក៏ចាក់ចាក់កូននៅគេចង់ទៅលេងទៀតហើយចាក់ចាក់វាបន្ទាប់ពីចេញក្នុងមកចេញក្នុងក្នុងគប់របស់ដៃលក់ជើងយើងចាក់ស៊ីអាហ្នឹងគឺចានចុងក្រោយទេអ្នកគ្នាបង្ហើយនេះក៏យើងចាក់ហើយហើយគឺថាបានបើ4 5ចានទេ4ចានកន្លះមួយចានហ្នឹងប្រហែលជា1គីឡូអាចានតូចខៀវហ្នឹងប្រហែលជា3 9តាមពិតកន្លែងបកកខ្ញុំដាក់នោះទេដោយសារភ្លៀងភ្លៀងក៏ខ្ញុំយកមកដាក់នឹងទុកនេះគេថាចង្អៀតមែនទែនហើយតប៉ែមែនទែនជឿស្រក់ចូលថ្មីគឺស្អិតចិត្តថ្មីហ្នឹងហើយក៏បាន4ចានកន្លះមួយចាន1គីឡូទេយើងក៏ហ្នឹងហើយវីដេអូមានតែប៉ុណ្្នឹង។